ងប្អូនយើងម្នាក់សួរពីរឿងថាតើសម្លាប់សត្វធ្វើម្ហូបជូនឪពុកម្ដាយហ្នឹងវាបាបដែរអត់ទេវិញចេះបើនិយាយពីរឿងសម្លាប់វាបាបឯងព្រោះធ្វើឲ្យអ្នកដតីឈឺចាប់ធ្វើឲ្យគេបាត់បង់ជីវិតចឹងហើយអើបើទោះជាអ្នកខ្លះតើថៃសាច់អីទាំងអស់ហ្នឹងដើម្បីចិញ្ចឹមមនុស្សអាហ្នឹងយើងអ្នកថាទេមិនមែនសត្វហ្នឹងអ្នកថាទេបើប្រាប់ពេលគណៈដែលចិញ្ចឹមដែលឆ្អិនហើយហ្នឹងយកទៅជូនគាត់អាហ្នឹងជារឿងបន់មួយផ្សេងពពុតលោកមិនប្រសើរបន់របៀបហ្នឹងឯងបើទោះជាសម្លាប់សត្វយើងមកប្រគេនលោកក៏ដោយបើលោកដឹងលោកមិនអាចឆាន់របស់ហ្នឹងបានឯពីព្រោះវាប៉ះពាល់ថាដោយសារតែខ្លួនលោកធ្វើឲ្យគេសម្លាប់ជីវិតហ្នឹងដោយឃើញនឹងភ្នែកថាគេសម្លាប់ដើម្បីលោកដោយឮថាគេប្រាប់ថាគេសម្លាប់មួននឹងដើម្បីលោកឬក៏គ្រាន់តែលោកសង្ស័យនឹងក៏លោកឆាន់បានដែរអញ្ចឹងត្រឡប់មកវិញពុទ្ធលោកប្រសើរទេយ្យធម៌ដែលស្អាតបរិសុទ្ធមិនប៉ះពាល់ដោយការលួចឆក់ប្លន់ឬក៏សម្លាប់គេដើម្បីមកធ្វើទៀនព្រះអង្គមិនប្រសើរទេពីព្រោះវាលាយឡំគ្នាវាមានបាបផងវាមានបុណ្យផងតែបើយើងចង់ធ្វើទៀនកុំលោភកុំលួនកុំចង់បានល្អហើយធ្វើអាក្រក់ហើយមកធ្វើបុណ្យហ្នឹងស៊ីសងគ្នាមិនកើតទេបើបុណ្យមានពេលណាមួយបុណ្យឲ្យផលទៅប៉ុន្តែបាបហ្នឹងក៏វាឲ្យផលតាមហ្នឹងអញ្ចឹងទៅអញ្ចឹងយើងព្រមសន្តោសតាមអ្វីដែលយើងមានហើយយើងធ្វើទៀនតាមសមត្ថភាពដែលយើងមានហើយនឹងយើងបានបុណ្យច្រើនតែមួយមានព្រាមម្នាក់គាត់មិនជ្រះថ្លានឹងពពុតទេប៉ុន្តែប្រពន្ធរបស់គាត់ជ្រះថ្លានឹងពពុតគាត់អញ្ជើញតាតាព្រាមព្រាមហ្នឹងមកផ្ទះគាត់ហើយគាត់ប្រាប់ប្រពន្ធថាឲ្យរៀបបាយរៀបទឹកហ្នឹងប៉ុន្តែហាមមួយហាមនិយាយរឿងពពុតពីព្រោះតាទាំងអស់ហ្នឹងអត់ចូលចិត្តនឹងពពុតទេប្រពន្ធកាន់ចានកាន់ឆ្នាំងដើរមកចពុបជើងភ្លាត់ស្រែកអ្នកមោតស័កអចប់យ៉ាងទៅពួកព្រៀនព្រៀមតាតានោះមួម៉ៅក្តៅក្រហាយបោកចានបោកឆ្នាំងលែងហូបបាយហូបទឹកហូបហើយនោះក៏ក្អួតជើងអោដោយសាររឿងស្អប់ហើយចំណែនណាម្ចាស់ផ្ទះប្តីនឹងខឹងទាញក្វិតសឹងកាប់កប្រពន្ធបើនឹកឃើញកាប់ទៅងាប់ទៅប្រពន្ធឯងឥឡូវជាឆ្ងប់ប្រពន្ធនឹងមិនបានគោរពជាមួយប្រពន្ធម៉េះបានទៅនិយាយជាមួយប្រពន្ធមើលនាងឯងប្រពន្ធនឹងខ្លាំងប៉ុណ្ណាអញចង់ទៅសាកតំណែងប្រជែងបញ្ញាម្ដងមើលភាសាលើគេហៅដូចបេតប្រឡងតំណែងបញ្ញាម្ដងប្រពន្ធឮតែប្តីថាចង់អូអញ្ជើញអញ្ជើញបងអញ្ជើញប្តីនឹងនឹកថាចាំមើលអញទៅសួរព្រះមកសំណួរហើយព្រះឆ្លើយផ្លូវណាក៏ងាប់ដែរសំណួររបស់គាត់ចង់ទៅសួរព្រះថាតើបុគ្គលសម្លាប់អ្នកណាសម្លាប់ស្អីទើបរស់នៅបានសុខហើយបើប្រពន្ធឆ្លើយថាសម្លាប់អ្នកនេះសម្លាប់អ្នកនោះសម្លាប់សត្រូវទើបរស់នៅបានសុខអាហ្នឹងអញជាន់រៀបចំសេណារីយ៉ូសម្រាប់កិនសម្រាប់យកឈ្នះប្រពន្ធអញ្ចឹងមូម៉ៅពីផ្ទះទៅតឹងតឹងតឹងទៅដល់មុខប្រពន្ធនឹងធ្វើដូចរៀងសំរុំអីចឹងទៅដល់សួរហ្មងព្រះអង្គមើលតើមនុស្សបុគ្គលសម្លាប់ស្អីទើបរស់នៅបានសុខ
ពុទ្ធលោកឆ្លើយមួយម៉ាត់ធ្វើឲ្យតាហ្នឹងគាំងឆ្លើយនិយាយអីលេងរួចព្រះអង្គថាកោធាងខេត្វាសុខាំងសេតិអ្នកដែលសម្លាប់សេចក្តីក្រោតបានទើបរស់នៅបានសុខគាត់នឹងក៏ចាល់គំនិតថាមិនដឹងត្រូវឆ្លើយថាម៉េចទៀតបើព្រះអង្គចាក់ចំចំណិចខ្លួនឯងពីព្រោះខ្លួនឯងមកនឹងមួម៉ៅក្តៅក្រហាយខឹងព្រះហើយមកនឹងរយចំណិចខ្សោយរបស់ព្រះប៉ុន្តែព្រះរយចំណិចខ្សោយបានមុនថាអ្នកដែលសម្លាប់កំហឹងសេចក្តីក្រោតភាពមួម៉ៅអអន់សពន្ធចិត្តនឹងបាននិយាយជារួមគឺសម្លាប់ទោសៈកំហឹងនឹងបានអានឹងរស់នៅបានសុខទោះជាគេនិយាយលឹះលួសប៉ះពៀអីល្មមតិចតួចអីក៏ដូចជាទឹកក្នុងទន្លេអញ្ចឹងទោះជាយកភ្លើងទៅញុលក្នុងទឹកទន្លេនឹងមកច្រឡោះតែក៏គ្មានអីត្រូវក្តៅដែរយ៉ាងណាចិត្តរបស់អ្នកដែលបានពន្លត់ភ្លើងកំហឹងហើយនឹងដូចជាមនុស្សទឹកទលេអញ្ចឹងរឿងរ៉ាវនឹងមិនអាចធ្វើឲ្យបុគ្គលនឹងក្តៅបានទេពីព្រោះអ្នកនឹងវាអស់ធាតក្តៅហើយតែខ្លាចទៅជាមនុស្សទឹកហើយចឹងចំណុចនឹងយើងគួរពិចារណាទាំងអស់គ្នាថាបើចង់បានសុខកុំសូវខឹងគេច្រើនពេកហ៊ានលះកាត់បន្ថយការអអន់សុពន្ធចិត្តខឹងក្រោតគំនុំគុំគួនណាចិត្តយើងក៏មិនសូវខ្លោចហើយអ្នកដតីនៅជាមួយយើងក៏បានសុខដែរអនុមោទនា ថ្ងៃនេះខ្ញុំគណៈធម្មភាពនឹងលើកយកប្រធានបទមួយរបៀបធ្វើទៀនមិនឲ្យបានផលបានអានសង្ឃឬក៏ថារបៀបធ្វើទៀនរបស់អ្នកប្រាជ្ញាយើងហៅថាសពពុរិស័កទៀនមាន5យ៉ាងទី1គឺឲ្យទៀនដោយសទ្ធាសទ្ធានឹងមានន័យថាជឿជាក់ថាអំពើនឹងជាអំពើល្អគួរតែធ្វើវាផ្ដល់ផលប្រយោជន៍ដល់អ្នកទទួលយើងនឹងក៏បានផលប្រយោជន៍យើងបានសប្បាយចិត្តយើងបានជួយសង្គ្រោះមនុស្សហើយការធ្វើទៀននឹងទៀតសោតជាការដាំពូជអ្នកមានសប្បាយចិត្តហើយយើងអន្សំពូជទៅថ្ងៃមុខទៀតមិនសូវជាអ្នកក្រទេយើងមានសទ្ធាជឿជាក់អញ្ចឹងទី2លោកហៅថាឲ្យទៀនដោយគោរពហើយឬក៏ហៅថាសក្កាចังទៀនណាងទៀតិដោយគោរពយើងមិនអាងតែមានអាងតែយើងជាម្ចាស់បុណ្យយើងបោះយើងហុចឲ្យមិនមើលមុខអ្នកទទួលអត់ទេគឺថាបើសិនជាឪពុកម្ដាយរៀបចំដោយចិត្តចង់បើស្វាយមកគុំប្រសងរៀបចំតីធននឹងគាត់ថាល្អត្រឹមត្រូវណាស់បណិតណាស់ប្រគេនជូនឹងរបស់ថ្មីរបស់ល្អជូនអ្នកម្ដាយលោកឪពុកឬក៏អ្នកក្រីក្រណាគាត់រៀបចំឲ្យបានស្អាតមិនមែនឲ្យទៅធ្វើឲ្យតែបានហើយពីដៃទេអត់ទេទី3នោះគឺឲ្យទៀនតាមកាលឧទាហរណ៍ថាបើគ្នាត្រូវទឹកលិចត្រូវភ្លើងឆេះផ្ទះយកអង្គយកសក្ការទៅជូនទៅគ្នាឈឺអត់មានលុយចូលពេទ្យដឹកយកទៅពេទ្យតែពេលហ្នឹងវេលាហ្នឹងជាពេលដែលគ្នាត្រូវការចាំបាច់ហើយដល់ពេលយើងធ្វើត្រូវតាមការវេលាហ្នឹងអាហ្នឹងបានផ
ផលបានអានិសង្ឃច្រើនឬក៏ថារបស់ដែលទៅបានមកថ្មីស្រូវថ្មីអង្គថ្មីផ្លែឈើថ្មីនឹកដល់ម៉ែនឹកដល់ឪនឹកដល់អ្នកមានគុណនឹកដល់អ្នកណាដែលជាអ្នកមានគុណធម៌ហ្នឹងក៏យើងយកទៅជូនយកទៅប្រគេនទៅហ្នឹងក៏បានបុណ្យច្រើនដែរហើយចំណុចទី4នោះគឺថាឲ្យទៀនដោយអនុគ្រោះអនុគ្រោះយើងគ្មានបំណងនឹងចង់អួតបង្អោទេគឺថាចិត្តនឹងចង់ឲ្យអ្នកដទៃនឹងបានរួចផុតពីទុក្ខដោយសារការធ្វើទៀនរបស់យើងហ្នឹងយើងធ្វើទៀនទៅឃើញថាអ្នកនឹងវាពិបាកវាពិបិនអត់អីហូបចឹងទៅយើងអាណិតយើងជួយដោយទឹកចិត្តបរិសុទ្ធអត់មានបំណងចង់បានការតស្នងមកវិញទេអានឹងបានបុណ្យច្រើនណាស់វាអត់មានប្រឡាក់ប្រឡោះនឹងលោភៈចង់បានអីត្រឡប់មកវិញណាទី5គឺយើងមិនលើកតម្កើងខ្លួនឯងទេមិនលើកខ្លួនណាយើងមិនមែនធ្វើបុណ្យនឹងដើម្បីពង្អួតពង្អោដើម្បីឲ្យគេលើកតម្កើងហោដើម្បីឲ្យគេប្រកាសឈ្មោះហោបើមិនប្រកាសទេអញអន់ចិត្តអញហឺរឿងឬក៏ថាដើម្បីបង្ហោះក្នុង Facebook ដើម្បីទទួលការ Like ការ Share ឬក៏តេទាញចំណាប់អារម្មណ៍បោះដាក់ក្នុងទូទស្សន៍វិទ្យុអីហ្នឹងមែនទេបើប៉ុន្តែបើសិនជាយើងយកទៅបង្ហោះក្តីដាក់ទូទស្សន៍ដាក់វិទ្យុក្តីដើម្បីឲ្យគេដឹងហើយគេបានទទួលបុណ្យកុសលចែកបុណ្យឲ្យគេផងអានឹងអត់អីទេអានឹងយើងបានបុណ្យមកកម្រិតទៀតប៉ុន្តែយើងធ្វើនឹងមិនមែនដើម្បីលើកតម្កើងអួតថាអញចិត្តល្អណាស់អញអ្នកមានហើយចេះជួយគេអីចឹងទៅបើថាមានចិត្តអញ្ចឹងវាបានបុណ្យតិចទៅវិញអញ្ចឹងទៀនរបស់អ្នកប្រាជ្ញទៀនរបស់សប្បុរសទៀនដែលធ្វើឲ្យបានបុណ្យច្រើនហ្នឹងមាន5ហ្នឹងឲ្យទៀនដោយសទ្ធាជឿជាក់ថាអំពើហ្នឹងជាអំពើល្អគួរធ្វើឲ្យទៀនដោយគោរពចំពោះតីធម៌របស់របបគោរពអ្នកទទួលឲ្យទៀនតាមកាលពេលវេលាដែលគេត្រូវការចាំបាច់ឈឺជាឬក៏ថាភ្លើងឆេះផ្ទះលិចទឹកលិចអីចឹងទៅឲ្យទៀនដោយអនុគ្រោះចង់ឲ្យអ្នកដទៃបានសុខដោយសាររបស់យើងហ្នឹងអត់មានបំណងចង់បានការតបស្នងមកវិញទេហើយមួយទៀតហ្នឹងគឺឲ្យទៀនមិនលើកតម្កើងខ្លួនឯងហើយមិនបន្តបង្អាប់មើលងាយអ្នកដទៃទេនឹងជាលក្ខណៈរបស់ទៀនរបស់អ្នកប្រាជ្ញទៀនរបស់មនុស្សល្អហើយធ្វើតាមលក្ខណៈហ្នឹងបានបុណ្យច្រើនអនុមោទនា